សូមគោរពនិងសូមជម្រាបសួរដល់សាធារណជននិងអ្នកសារព័ត៌មានទាំងអស់ផងដែរនៅថ្ងៃទី19ខែសីហាឆ្នាំ2025នៅវេលាម៉ោង7ព្រឹកនេះនាងខ្ញុំសូមអនុញ្ញាតធ្វើបច្ចុប្បន្នភាពអំពីស្ថានភាពក្រោយការចូលជាធរមាននៃបទឈប់បាញ់រវាងយោធាកម្ពុជានិងយោធាថៃចាប់តាំងពីរំលងអត្រាថ្ងៃទី28ខែកក្កដាឆ្នាំ2025និងក្រោយកិច្ចប្រជុំវិសាមញ្ញគណៈកម្មាធិការព្រំដែនទូតកម្ពុជាថៃ GBC រហូតដល់ថ្ងៃទី19ខែសីហាឆ្នាំ2025នេះចា៎ចំណុចទី1នឹងខ្ញុំសូមអនុញ្ញាតជម្រាបជូនពីស្ថានភាពជួរមុខចាប់គិតចាប់តាំងពីវេលាម៉ោង12រំលងអត្រាថ្ងៃទី19ខែសីហាឆ្នាំ2025ដល់វេលាម៉ោង6:00 នាទីព្រឹកសភាពការនៅតាមបន្ទាត់ព្រំដែននៅក្នុងយុទ្ធភូមិភាគទី4និងយុទ្ធភូមិភាគទី5ស្ថិតនៅក្នុងខេត្តព្រះវិហារខេត្តឧត្តរមានជ័យនិងខេត្តបន្ទាយមានជ័យមានសភាពស្ងប់ស្ងាត់ធម្មតាចា៎កងកម្លាំងរបស់យើងស្ថិតនៅក្នុងការប្រុងប្រយ័ត្នខ្ពស់ជានិច្ចក្នុងការបំពេញតួនាទីរបស់ខ្លួនយ៉ាងខ្ជាប់ខ្ជួនបំផុតដើម្បីការពារអធិបតេយ្យនិងបូរណភាពទឹកដីរបស់កម្ពុជាកងកម្លាំងកម្ពុជាគោរពយ៉ាងម៉ឺងម៉ាត់និងអនុវត្តយ៉ាងខ្ជាប់ខ្ជួននៅបទឈប់បាញ់ដែលសម្រេចបានកាលពីថ្ងៃទី28ខែកក្កដាឆ្នាំ2025និងគោលការណ៍ឯកភាពទាំង13ចំណុចនៅក្នុងកិច្ចប្រជុំវិសាមញ្ញគណៈកម្មាធិការព្រំដែនទូតកម្ពុជាថៃ GBC កាលពីថ្ងៃទី7ខែសីហាឆ្នាំ2025ដែលមានអ្នកចូលរួមសង្កេតការណ៍ចំនួន3ប្រទេសគឺប្រទេសម៉ាឡេស៊ីសហរដ្ឋអាមេរិកនិងសាធារណរដ្ឋប្រជាមានិតចិនចំណុចទី2
កម្ពុជាក៏នៅតែបន្តឲ្យអំពាវនាវឲ្យភាគីថៃអនុវត្តតាមកិច្ចព្រមព្រៀងខាងលើដោយប្រគល់មកឲ្យកម្ពុជាវិញនៅកងកម្លាំងរបស់យើងចំនួន18រូបដើម្បីឲ្យពួកគាត់អាចវិលត្រឡប់មកជួបជុំគ្រួសាររបស់គាត់វិញដែលទន្ទឹងរង់ចាំទាំងថ្ងៃទាំងយប់គូបញ្ជាក់ផងដែរថាទាហានថៃបានចូលមកចាប់ខ្លួនកងកម្លាំងកម្ពុជាដោយខុសច្បាប់ក្រោយបាត់ឈប់បាញ់ចូលជាធរមានភ្លាមនៅថ្ងៃទី29 ខែកក្កដាឆ្នាំ2025គិតមកដល់ពេលនេះមានរយៈពេល20ថ្ងៃ23ម៉ោងនិង10នាទីគិតត្រឹមម៉ោង7:00នាទីព្រឹកថ្ងៃទី19ខែសីហាឆ្នាំ2025នេះក្រសួងការពារជាតិនិងកងយុទ្ធពលខេមរៈភូមិន្ទព្រមទាំងសហគមន៍អន្តរជាតិនឹងបន្តទាមទាររហូតដល់ភាគីថៃបំពេញកាតព្វកិច្ចរបស់ខ្លួនស្ថិតនៅក្រោមច្បាប់អន្តរជាតិហើយយើងនឹងមិនទុកសមាជិកក្រុមគ្រួសារយើងណាម្នាក់ចោលដោយឯកកោនោះទេរាជរដ្ឋាភិបាលកងទ័ពនិងប្រជាជនកម្ពុជារួមគ្នាជាធ្លុងមួយក្នុងការការពារទឹកដីសេចក្តីថ្លៃថ្នូរនិងអធិបតេយ្យភាពរបស់ខ្លួនយ៉ាងម៉ឺងម៉ាត់ច្បាស់លាស់បំផុតការអនុវត្តបទឈប់បាញ់បានពេញលេញរបស់ភាគីទាំងសងខាងនឹងធ្វើឲ្យបរិយាកាសមានភាពអំណោយផលឆ្ពោះទៅការនាំមកវិញនៅសន្តិភាពស្ថិរភាពនិងប្រក្រតីភាពនៃទំនាក់ទំនងរវាងប្រទេសទាំងពីរដែលជាអ្វីមិនត្រឹមតែប្រជាជនយើងទាំងពីរចង់បានប៉ុណ្ណោះទេប៉ុន្តែពិភពលោកទាំងមូលក៏ចង់ឃើញផងដែរតាមរយៈការផ្ញើសារជាច្រើនសម្ដែងការអបអរសាទរនិងគាំទ្រចំពោះកិច្ចព្រមព្រៀងបទឈប់បាញ់និងលទ្ធផលជាវិជ្ជមាននៃកិច្ចប្រជុំវិសាមញ្ញគណៈកម្មាធិការព្រំដែនទូទៅកម្ពុជាថៃការបដិញ្ញាចិត្តរបស់កម្ពុជាក្នុងការធ្វើការប្រកបដោយស្មារតីស្ថាបនាដោយស្មោះត្រង់និងសហការយ៉ាងជិតស្និទ្ធជាមួយប្រទេសថៃម៉ាឡេស៊ីបណ្ដាប្រទេសសមាជិកអាស៊ានដទៃទៀតនិងដៃគូពាក់ព័ន្ធទាំងអស់ដូចជាសហរដ្ឋអាមេរិកសាធារណរដ្ឋប្រជាមានិតចិនដើម្បីធានាថាការអនុវត្តបទឈប់បាញ់ប្រកបដោយប្រសិទ្ធភាពនិងពេញលេញនិងដោះស្រាយរាល់វិវាទដោយសន្តិវិធីស្របតាមច្បាប់អន្តរជាតិធម្មនុញ្ញអង្គការសហប្រជាជាតិនិងធម្មនុញ្ញអាស៊ានព្រោះចាប់តាំងពីការចូលជាធរមាននៃបទឈប់បាញ់កាលពីរំលងអត្រាថ្ងៃទី28ខែកក្កដាឆ្នាំ2025មកយើងសង្កេតឃើញថាមានការវិវត្តជាវិជ្ជមានជាបន្តបន្ទាប់ជាមួយនឹងការពិភាក្សាទ្វេភាគីនៃប្រទេសទាំងពីរដោយជាកិច្ចប្រជុំវិសាមញ្ញគណៈកម្មាធិការព្រំដែនទូទៅកម្ពុជាថៃ GBC កាលពីថ្ងៃទី7ខែសីហាឆ្នាំ2025ដែលបានឯកភាពគ្នាក្នុងការអនុវត្តឲ្យបានពេញលេញនៅបទឈប់បាញ់ដែលសម្រេចបាននៅទីក្រុងពូឆាចាយាប្រទេសម៉ាឡេស៊ីនិងកិច្ចប្រជុំវិសាមញ្ញគណៈកម្មាធិការព្រំដែនថ្នាក់យុទ្ធភូមិភាគកម្ពុជាថៃ RBC កាលពីថ្ងៃទី16ខែសីហាឆ្នាំ2025ដូច្នេះវាជាការចាំបាច់ដែលភាគីទាំងពីរត្រូវតែកសាងលើការវិវត្តជាវិជ្ជមានទាំងនេះដើម្បីលើកកម្ពស់សន្តិភាពនិងស្ថិរភាពជាពិសេសការនាំមកវិញនៅប្រក្រតីភាពនៃទំនាក់ទំនងរបស់ប្រទេសទាំងពីរលើគ្រប់វិស័យសម្រាប់ជាប្រយោជន៍ដល់ប្រជាជននៃប្រទេសទាំងពីរ Good morning and warm greetings to all members of the press and to my fellow Cambodians who are following today's press briefing. This morning, I would like to provide some update following the interforce of the ceasefire between the Cambodian and Thai armed forces on July 28, 2025, and after extraordinary meeting of the GBC was concluded on August 7, 2025, as of today. First, starting from 12 a.m. midnight of 19 August 2025 up to 6 a.m. this morning, the situation at the front line, military region 4 and 5, Preh Vihir, Udon Minjay, and Banteay Minjay province remain calm and steady. Cambodian military force stand strong and fully vigilant in fulfilling their duty. Cambodian armed force firmly respect and strictly implement the ceasefire reached on 28 July 2025, as well as the 13-point agreements adopted at the extraordinary meeting of the Cambodia-Thailand General Border Committee GBC on 7 August 2025, under observation of Malaysia, the United States, and the People's Republic of China. Second,
At the same time, Cambodia continued to call on the Thai side to implement the above agreements and return 18 of our military personnel to Cambodia so they can reunite with their families who have been waiting days and nights for their return. It is also important to note that Thai soldiers illegally arrested Cambodian military personnel immediately after the ceasefire took effect on the morning of 29 July 2025 as of 7 a.m. on 19 August 2025. Their detention has lasted 20 days, 23 hours, and 10 minutes. The Ministry of National Defense, the Royal Cambodian Armed Force, and the international community were precise in demanding that Thailand uphold its obligation under international law, and we will never abandon or leave any one of our family members isolated. The royal government, the armed force, and the Cambodian people stand united in defending their territory, dignity, and sovereignty with unwavering determination and clarity. Full implementation of the ceasefire by both sides will create a favorable atmosphere for restoring peace, stability, and normalcy to the relationship between our two countries. This is something that not only our two people desire, but the whole world wishes to see, as demonstrated by many messages and congratulations and support for the ceasefire agreement and the positive outcomes of the Cambodia-Thailand General Border Committee's extraordinary meeting. Cambodia is committed to working constructively, sincerely, and in close cooperation with Thailand, Malaysia, other ASEAN member countries, and all relevant partners such as the United States and the People's Republic of China to ensure the effective and full implementation of the ceasefire and to resolve all disputes peacefully in accordance with international law, the UN Charter, and the ASEAN Charters. After the ceasefire agreement came into force at the midnight of July 28, 2025, we have observed that there have been gradually positive developments through bilateral discussion between the two countries. Such notable developments include the extraordinary GBC meeting held on August 7, 2025, which both parties agreed to fully implement the ceasefire agreement reached in the special meeting in Putrajaya, Malaysia, and the extraordinary RBC meeting on August 16, 2025. Therefore, it is essential for both parties to continue fostering this positive shift toward peace and stability, especially to restore normalcy in both countries, relation across all sectors, as well as for the benefit of both people. នាងខ្ញុំក៏សូមអនុញ្ញាតជម្រាបជូនដល់សាធារណជននិងអ្នកសារព័ត៌មានជាតិអន្តរជាតិបានជ្រាបផងដែរថាការធ្វើបច្ចុប្បន្នភាពអំពីស្ថានភាពប្រចាំថ្ងៃស្ដីពីលទ្ធផលនៃការអនុវត្តបទឈប់បាញ់រវាងយោធាកម្ពុជានិងយោធាថៃនឹងមានការផ្ដល់ជូនមួយថ្ងៃចំនួន2លើកដែលលើកទី1គឺនៅវេលាម៉ោង7ព្រឹកនិងលើកទី2នៅវេលាម៉ោង4រសៀលដូច្នេះនាងខ្ញុំសូមជម្រាបជូនសាធារណជននិងអ្នកសារព័ត៌មានជាតិអន្តរជាតិជ្រាបជាព័ត៌មាន I would like to inform all fellow citizens and members of the press at home and abroad that from now the daily press briefing on the situation concerning the implementation of the ceasefire agreement between Cambodia and Thailand will be held twice a day. The first session is at 7 a.m. and the second session is at 4 p.m. សូមអរគុណ Thank you.